មោះខឹមសុខេនកសិករនៅភូមិអូរំជែកឃុំបៃទាលស្រុកស្អាងខេត្តកណ្ដាលហើយខ្ញុំបាទនៅក្នុងជាសមាជិកកសិករសហគមន៍អឺស្វាយទាលក្នុងក្តីសង្ឃឹម បាទហេតុអ្វីបានបងជាដាំបន្លែសុវត្ថិភាពមកដល់សប្តាហ៍ថ្ងៃបង បើបើយើងគិតពីដាំបន្លែសុវត្ថិភាពវាមានអត្ថប្រយោជន៍ច្រើនអត្ថប្រយោជន៍មិនសំខាន់ដូចថាមានទីផ្សារសហគមន៍គាត់ជួយប្រមូលផលទិញអញ្ចឹងណាបើអីទីពីរគាត់ឲ្យតម្លៃយើងហើយអញ្ចឹងយើងអត់ធ្វើទៅអត់មានភ័យព្រួយបារម្ភអីថាងធ្វើទៅអត់មានអ្នកយកអត់មានតែទីផ្សារឥឡូវយើងធ្វើទៅមានទីផ្សារស្រាប់អញ្ចឹងដូចថាសប្បាយចិត្តនឹងធ្វើឲ្យគាត់ដែរហើយបើគិតពីយើងធ្វើពីខាងក្រៅពីមុនមកមានហានិភ័យច្រើនអញ្ចឹងប្រើថ្នាំប្រើជីអីក៏វាចុះអត់ដូចយើងនៅធ្វើក្នុងព្រះសំណាញ់ធ្វើនៅក្នុងសហគមន៍យើងធ្វើបន្លែសុវត្ថិភាពវាមានអត្ថប្រយោជន៍ច្រើនអត់ខូចប៉ះពាល់ដល់សុខភាពអ្នកធ្វើអត់ប៉ះពាល់ដល់អ្នកហូប បាទបងហើយចឹងបងពេលដែលបងដាំបានផលហ្នឹងបងលក់ទៅខាងណាខ្លះបន្លែផងបង បើនិយាយសពថ្ងៃ